ចាំថាតាមកណាតាំងចិត្តដើម្បីទិសបុណ្យដល់មេដាបៃតានិងញាតិកាទាំងឡាយក្នុងសង្សារវដ្តទាំងអស់របស់ខ្ញុំបណ្ណានិងរបស់លោកអ្នកមានយុទាំងឡាយអញ្ចឹងតាំងចិត្តជាកុសលចេតនាដើម្បីទិសបុណ្យដូចតទៅអ៊ីទាំងណោ អ៊ីទាំងណោ បញ្ញੰ បញ្ញੰ ទានੰ ទានੰ សីលੰ សីលੰ ភាវយ៉ាង ទេវយ៉ាង មេត្តា មេត្តា បេតោនੰ បេតោនំ ញាតីនੰ ញាតីនំ ហោតោ ហោតោ សុខេតា សុខេតា អន្តោ ហោតោ ញាតយោ ញាតយោ រីបុន លីបុន នៃទានសិលភាវនា ទីទានសោភនា របស់យើងខ្ញុំទាំងឡាយ របស់យើងខ្ញុំទាំងឡាយ សូមចូលកើតមាន សូមចូលកើតមាន ដល់មេដាបៃតា ដល់មេត្តាបៃតា និងញាតិទាំងឡាយ និងញាតិទាំងឡាយ របស់យើងខ្ញុំ របស់យើងខ្ញុំ សូមមេដាបៃតា សូមមេត្តាបៃតា និងញាតិទាំងឡាយ និងញាតិទាំងឡាយ ក្នុងសង្សារវដ្ត ក្នុងសង្សារវដ្ត ចូលជាអ្នក ចូលជាអ្នក បានដល់នៅ បានដល់នៅ សេចក្តីសុខចុះ ក្តីសុខចុះ និងសូមឲ្យបានសម្រេច និងសូមឲ្យបានសម្រេច នៅប្រយោជន៍ នៅប្រយោជន៍ សេចក្តីសុខសេចក្តីចម្រើន នៃសុខសេចក្តីចម្រើន និងបានសម្រេច និងបានសម្រេច នៅសម្បត្តិទាំងពួង នៅសម្បត្តិទាំងពួង គឺសម្បត្តិមនុស្ស និងសម្បត្តិមនុស្ស សម្បត្តិទេវតា សម្បត្តិទេវតា សម្បត្តិព្រះនិព្វាន សម្បត្តិទេវតា ព្រមទាំងបានសម្រេចព្រមទាំងបានជាបច្ច័យ ព្រមទាំងបានជាបច្ច័យ នៃការអស់ទៅ នៃការអស់ទៅ នៃអាសវកិលេស នៃអសវកិលេស គឺព្រះនិព្វាន គឺព្រះនិព្វាន ហើយដល់អនាគត ហើយដល់អនាគត ទៅឯមុខនោះហង ទៅឯមុខនោះហង សូមអនុមោទនា សាធុ តេជៈកុសលខ្ញុំសាងសូមអត់សូមអាងអនកាយវាចាសូមសុខសុខភាពរួចពីទុក្ខាឆ្លងដល់ត្រៃមហាភពគឺនិព្វានគ្រប់ជាងគ្រប់ជាតិកុំឲ្យខ្ញុំក្លៀន កំណត់ខ្ញុំការកំណត់ខ្ញុំមានមគ្គផលជាស្ពានដល់ឋានថ្លៃថ្លាសូមជូនមគ្គផលចំពោះទៅដល់មេត្តាបិតាគុណគ្រូវិជ្ជាយាចាកញ្ញាតេកាក្នុងសង្សារវ័នជីដូនជីតារស់នៅក្តីណាលោកអ្នកចែកឋានសែងសានដល់ឋានផុតទុងខ្ញុំសូមប្រាថ្នាកាត់ជាតិណានាសូមឲ្យបានសុខសូមមានប្រាជ្ញាភ្លឺថ្លាមោះមុនរួចចាកពីទុក្ខដល់និព្វានហងយ៉ាងកញ្ចេកុសលកម្មੰកាតាពាំងកិរិយាមនកាយេនវាចាមនសាទិកសេយេសាតាសញ្ញិណោអតិយេចតាតាសញ្ញិណោកតាំងបញ្ញបលាំងមាយ៉ាងសាពេពិយគិប្រវន្តតេយេតាំងកតាំងសវិតិតាំងទិនំយេយេចតាតនជាននតេវៈកន្ត្វានិវេតយងសាពេលោកាមយេសាតាជីវន្តាហរអេតុកាមនុញ្ញੰអេលប្រាំតនមចេតសាតេទានសិលភាវនាដែលយើងខ្ញុំបានធ្វើហើយព្រះអង្គអើយសំសាចាអត់ទិផលនេះណាជំមេត្តាបិតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តមកជួបជុំទទួលផលដែលកូនจะបានធ្វើនៅអំពើជាកុសលសូមទានឲ្យបានដល់ទុមិនដល់ថ្ងៃយ៉ាងណាកុសលទាំងអស់នឹងសូមទីពឹងនៅទេវតាដែលមានចិត្តមេត្តានិងផល្លាទាំងអស់នេះទៅជូនឲ្យខ្ញុំផងដូចបំណងកំបីទ្វេតាយើងខ្ញុំឯណែមិនប្រហែលបញ្ជូនមកសូមមានចិត្តរីករាយទទួលយករូបខ្ញុំបានឡៃលោកបញ្ជូនមកឲ្យគ្រប់គ្នាដើម្បីឲ្យផលបុណ្យសូមឲ្យបាននៅសុខជាកូនចៅទាំងអស់គ្នាបានបូជាជូនទៅហងសូមអនុមោទនាសូមបានជាវិជ័យនៃសេចក្តីសុខសេចក្តីចម្រើនបានសម្រេចនៅសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិព្រះនិព្វាននិងសូមបានជាវិជ័យនៃការអស់ទៅនៃសវកិលេសដល់ព្រមដោយបដិសម្វិជ្ជា4វិមក8អភិញ្ញា6និងវិជ្ជា3នឹងដល់នៅព្រះនិព្វានធ្វើទៀមផុតនៃសាសនាព្រះចិនត្រីអង្គណាមួយនាំសត្វចិញ្ចាក់ទុកចិញ្ចាក់វត្តដាក់ទុកដោយច្រើននឹងបានសម្រាប់បរមសុខគឺព្រះនិព្វានកំបីគ្លៀងគ្លាតទៅជាបការៈដល់តៃឡើយសូមអនុមោទនាណាអញ្ចឹងកិច្ចនមស្ការចំពោះព្រះរតនត្រ័យពោធិសាយចំពោះគុណព្រះរតនត្រ័យនិងស្វាធ្យាយនៅព្រះធម៌ផ្សេងផ្សេងមានអឺសូត្រនៅធម៌បាំងសកលហើយនឹងធម៌ព្រះបរិត្តផ្សេងផ្សេងហើយ ឧទ្ទិសបុណ្យកុសលជាលំដាប់លំដោយក៏សន្មតថាចប់តែប៉ុណ្ណេះឯងណាសូមប្រគេនបុណ្យចំពោះប្រកាសណាជាម្ចាស់ភិក្ខុសាមណេរថេរានុថេរៈគ្រប់ព្រះអង្គនិងជូនបុណ្យកុសលដល់លោកបាសកបាសិកាញាតិញោមជាបរិស័ទខ្មែរប្រុសស្រីគ្រប់គ្រប់រូបទាំងអស់សូមបានចំណែកបុណ្យស្មើស្មើគ្នាបាន ជាបច្ច័យនៃសេចក្តីសុខសេចក្តីចម្រើនបានសម្រេចសម្បត្តិទាំងពួងទាំងអស់គ្នាសូមអនុមោទនា សាធុ។